រដ្ឋបាលសិនតុនមានការពិចារណានៅក្នុងការពង្រាយកងកម្លាំងឲ្យកាន់តែច្រើននៅលើទឹកដីជប៉ុននិងបង្កើតនៅទីស្នាក់ការកណ្ដាលឥណ្ឌូ-ប៉ាស៊ីហ្វិកនៅទីនោះស្របពេលដែលមានការគម្រាមកំហែងពីសត្រូវជាច្រើននៅក្នុងតំបន់កំពុងតែកើតមានឡើងសហរដ្ឋអាមេរិកកំពុងតែត្រូវបានរាយការណ៍ថាពីនិតមើលនៅក្នុងការបង្កើតកងទ័ពរបស់ពួកគេជាក្រុមទៀតដោយពង្រាយនៅលើទឹកដីជប៉ុននៅក្នុងការ ឈានទៅដល់ការសម្រេចស្មោះរណកម្មកាន់តែប្រសើរនៅក្នុងវិស័យសេវាកម្មនិងសម្របសម្រួលដល់កងទ័ពស្វ័យការពារជប៉ុនបើយោងទៅតាមរបាយការណ៍ដែលចេញផ្សាយដោយប្រព័ន្ធផ្សព្វផ្សាយរបស់ជប៉ុនម៉ានីឈីសិមុងគឺបានបញ្ជាក់ដោយស្រង់សម្ដីប្រភពមួយសមិនបញ្ចេញឈ្មោះដែលថាសហរដ្ឋអាមេរិកគឺកំពុងតែធ្វើការនៅក្នុងផែនការនៅក្នុងការដាក់កងទ័ព ទាំងអស់នៅក្រោមកងទ័ពទីស្នាក់ការរួបរួមថ្មីមួយនៅខាងក្នុង អង្គភាពធំនៃទីបញ្ជាការសហរដ្ឋអាមេរិកឥណ្ឌូ-ប៉ាស៊ីហ្វិកដែលបច្ចុប្បន្នទួនាទីនៃទីស្នាក់ការជប៉ុនកងទ័ពសហរដ្ឋអាមេរិកគឺមានមូលដ្ឋាននៅយូកូតាដែលជាមូលដ្ឋានតបមួយដើរតួនាទីក្នុងកម្រិតរដ្ឋបាលធំជាងទីស្នាក់ការ USFJ សហរដ្ឋអាមេរិកជប៉ុនដែលស្ថិតនៅក្រោមការអនុវត្តនៅកិច្ចព្រមព្រៀងលក្ខន្តិកៈនៃ២ប្រទេសនេះនៃរដ្ឋាភិបាលសហរដ្ឋអាមេរិកបញ្ជាការរបស់សហរដ្ឋអាមេរិកកណ្ដាលគឺនៅឥណ្ឌូ-ប៉ាស៊ីហ្វិកនេះមានអាហាវ៉ៃតែប៉ុណ្ណោះដែលប្រតិបត្តិការសហរដ្ឋអាមេរិកនៅក្នុងតំបន់មួយនេះគឺត្រូវបានគេដឹងថាកង្វះនៃការពិបាកធ្វើសេចក្តីសម្រេចចិត្តយោធាគ្រប់គ្រាន់នៃទាហាននៃទីនេះអ្នកតាមដានយោធាជាច្រើនប
ដែលស្ថិតនៅលើទឹកដីជប៉ុនតែម្ដងបើយោងតាមយូរ៉ាស៊ានថែមទទួលបានក៏បន្តបន្តបានអំពីការបញ្ជាអំពីការពិតនៅឡាយនោះទេសារព័ត៌មានអាមេរិកបានបង្កើតនៅចលនានៅក្នុងការដាក់ទីស្នាក់ការនៅក្នុងតំបន់តែម្ដងជាពិសេសគឺទំនុកចិត្តចំពោះប្រទេសជប៉ុននៅបន្តពីរដ្ឋាភិបាលជប៉ុនបានប្រកាសនៅក្នុងការដែលខ្លួនត្រូវតែពិនិត្យលើស្វ័យការពារខ្លួននៅក្នុងពេលដែលកំពុងតែរងការគំរាមកំហែងជាច្រើននិងបង្ខំរហូតតទៅត្រូវដំឡើងនៅការ
ហើយយើងចង់ប្រើប្រាស់ឆាតកាន់តែធំមួយទៀតគឺដើម្បីសមរណកម្មកាន់តែប្រសើរនិងអន្តរាគមន៍ទំនងការរៀបចំក្រុមនេះគឺស្ថិតនៅក្រោមទួលនីតិរបស់ប្រមុខ SDF ហើយមន្ត្រីជាច្រើនរូបនឹងត្រូវដើរតួនាទីជាអ្នកត្រួតពិនិត្យសកម្មភាពទាំងអស់នៃអង្គភាពទាំងបីតែម្ដងនៅក្នុងខណៈនៃការពិនិត្យអាចមានស្ថានភាពអាសន្នណាមួយផងដែរគឺមន្ត្រីនឹងធ្វើការសម្របសម្រួលរវាង ហើយសហរដ្ឋអាមេរិកប៉ុន្តែពីនេះយុទ្ធសាស្ត្រនេះនឹងផ្ដល់ឲ្យមជ្ឈការឥណ្ឌូ-ប៉ាស៊ីហ្វិកនៅក្នុងការបដោតនៅផ្លូវការតែសំខាន់ទៀតនៅក្នុងការបន្តពិភាក្សាជាមួយនឹងក្រុងតូក្យូអំពីទួលនាទីជប៉ុននៃកងកម្លាំងរៀបចំថ្មីនេះតែម្ដងហើយចលនាមួយនេះគឺជាចលនាដ៏មានសារៈសំខាន់នៅក្នុងការឆ្លើយតបជាមួយនឹងទំនើបកម្មយោធាជប៉ុនហើយវានឹងបម្រើដល់យោធាទាំងពីរនៅក្នុងឱកាសនៃក្នុងការតបណ្ដាញប្រ
bọn sắp xa chỉ bọn bài đơn thà đâm nà ở phần nơi không phải nít cư chọn ở miền mì xìl cơ đồ chìa vô chì chọn thiết trời tại đạp bùng rí đồng bây bọn tập bật ca căn tập bật xa nơi không cả thư giữ gây xong rạch chết hai cơ ta chùm rùi bị cao xa rô đồng bây nâng cây cất khóm bằng bài xa mò rằng đã cầm rùm khía rô bọ SDF nít cư đòi xa tay xa nạp hiếp chọn gói để cắt miền lăng nơi lơ tực đây nêu bật thuyp cầu rê bằng đài bà dôn tự tạm bọn sắp xa kháng rô xung ca phí chì xa rô đồng bây cư xa rô đồng bây bình nét phí cháy rương rai nên ca gồm riêng cầm hai gà rô bọ cầu rê kháng chương chì khăn được nông bình nít tham rìa ca bà đẹp bộ kê bần tỏ tay mì xì lạ chụp chốp đài chương chì sập cọp tờ hai nơi chân nằm phí bọn mà phải bì tham rìa mần tì bàn chì ca bà đừng thà con tòa xa rô đồng bây sơ cám cứ đo tập ra mơ bà mùi bọn nè anh nó mình nơi lươi tập đây nơi bà tê chà bọn đài chà bọn nơi khăn chương chà nằm phí bọn mà phải bì miên cả nơi anh này ca băng phào bì xì rô bọ cổ rê sẽ được cách bạch mục robot phụ kê tiết phong. Chứ mùi khả nền hi, cây giả phần đại bạch ca robot SDF chứ mùi đang USFJ robot xã rốt Amrik nâng công tòa chọc bọn cư chia ca đa tuần tâm khả nền đồng bày thiên đi ông bị ca xâm rộp xâm rô căn tài bảo sát nâng ảnh ra tùm nẹ tùm đường. Nhạy chùm nền dư tiêu mùi chùm đuôn có tạm đàn phong đá em bị xa nạp hiếp phần đại bạch ca dư tiết robot chấn bởi chàng chứ mùi nâng Taiwan đại màn ai chia rút nực nông ca ô chọc bọn cho tực nông chùm lùa nì tế đời xa tập hiếp bảo kết này phù mà xa nhiều bài robot phụ kê chấn cư tay tay rẻ xa, bây giờ các em bảo bộ kê nó không có lúc lối Tài Văn nó không có ngày nào mỗi dạy bình án nó không có rủ bộ Tài Văn chỉ là bộ luôn khá nạ đại lúc bởi thiên này tập đầy xa rồi mới châu bài đánh bàn cụ bình chết hả dù thì là bộ lúc cứ nâng ảnh ra cùng đẹp to nó không có chúi ca bia dù thật xa đàn đây là tập tài phiếp bộ Tài Văn cái áo vi vô tăng ơn đi cứ chỉ cách áo vi vô đại chung rung ở miền ca bằng cách krom ở bộ xa rồi đàm rích ảnh nâng chọc bọn nơi krom krom khăn này tùm nè nó xa rồi đàm rích chọc bọn chọc bọn cứ ប្រទេសដែលមាននិមិត្តស៊ីគ្រោះរយៈចំថ្ងៃឆ្ងាយច្រើនបំផុតរបស់សហរដ្ឋអាមេរិករួមជាមួយគ្នានោះក៏មានថូម៉ាស់ខកដែលអភិវឌ្ឍឡើងដោយសហរដ្ឋអាមេរិកដែលជាប្រព័ន្ធការពារស្វ័យប្រវត្តិរបស់ខ្លួនផងដែរហើយប្រទេសមួយនេះនឹងរំពឹងថានឹងមានកិច្ចពិភាក្សានិងកិច្ចសមរណកម្មជាច្រើនទៀតដែលគួរឲ្យកត់សម្គាល់ដែលនឹងកើតឡើងក្រោមកិច្ចសន្ទនា 2+2 របស់ជប៉ុនសហរដ្ឋអាមេរិកនៅក្នុងខែនេះតទៅទៀតចេះសាឯកទេសសាងសង់ផ្ទះត្រជាកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជាកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមទំនាក់ទំនងតាមលេខ0772 27 27 27 095 48 ការ៉េ8និង 068 80ការ៉េ9